ហេគេសល់ Beatrix ហើយនឹង Roamer ដែលជា hero pick off អាលីគាត់ ban ក្តោក OK ដក Roamer មួយដក gold មួយថៃព្រោះដោយសារ gold នៅឥឡូវគឺលេខបានតិចអត់ហ៎តាបាទឥឡូវបើ fighter gold lane Ruby ខ្ញុំអត់ recommend ទេអាលីធំពេកតែខ្ញុំគិតថាទៅត្រា pick អស់កាលាទៀតណាបើទៅត្រា pick off pick Beatrix មក Beatrix ហើយ Roamer ដែលជា hero pick off នៅសល់ឈូមកអពីខ្លាំងឯគេឈូមួយខាចា Franco Beatrix បដ ாய் មិនដែរណៃកើ ហើយនឹងចោ head មួយទៀតបើចង់សួរ lock Fanny ក៏អាចចោ head ដែរតែអត់ recommend Khufra បើ pick off ត្រូវយើងហុក តោះ pick gold lane មុនឬក៏ pick អីបើ pick gold lane balance game នៅសល់ Granger សល់អីអាចយក Granger balance game អូ game នេះវាយ balance អញ្ចឹងអឺនេះបើកសាច់នេះ hero cover នេះ hero ជួយគ្នា hero ជួយគ្នាខ្ញុំជឿថាយក hero 0ទីវាយធំធំមកអាចថៃការី យើងចង់យក damage របៀប pick up Mino Khalid សេលីណាមួយដែរទុកលេងអញ្ចឹងណា តោះត្រាសូន off IVE តែគាត់អាចធ្វើអាលីនេះខ្ញុំគិតថាអាលីនេះជា front liner ចឹងត្រាគេមាន hero បោកបងអាលីនេះជា front liner អ្នកនេះអាលីជា hero បើកមុខកតោតជា hero cover ទេ Fanny ជា hero ដែលវាយ free ទេ បានដូចគ្នា gold lane ដាក់5 ត្រានេះបើយក Harith មានអីវាយហ៎អត់ទេយក gold lane ដៃវាយវាយមកសស Obsidian ចុះបើយក fighter វាយមក កន្លោឆាត់ណា យក Ruby gold lane ក៏បានដែរនេះ ពិបាក pick up មែនទេអាពេលជួបការ Ruby gold lane វាយហ្មងក៏បានដែរនេះ យើងចង់ mid lane ជាដូចមិន free សខាឌីតាបើ one shot ខាឌីតា Beatrix ក៏បាន Angela Obsidian game នេះ scale ទៅ late បន្តិចចឹងមាន Obsidian មួយ late តិចតែ4នេះ hype game early បានចូលមក4នេះបើក team fight ណាក៏បានដែរ Fanny អាលីនឹងកតោត ពេល late game យើងមាន damage ឥឡូវបើគិតសម្រួល game ឲ្យស្មើមួយ Angela Khalid អាចទេលេង Jin Roamer ហ្មង early game ក្លុក game យក Jin នឹងលេង Roamer ហ្មងស៊ីតែ Angela មួយដើរចាញ់ហើយ Jin នឹងពាក់ damage តិច Franco តែយើងយកមក ចុយអ្នកប្រកួតគេហ៊ានលេង Jin Roamer ណា ក្លុកក្លុក early game ដោយសារ ឬមួយការចា Franco ដូចជាបាននិយាយ pick off ប៉ុន្តែអត់មាន damage គ្រប់គ្រាន់ទេ ដែរព្រោះស្រួលក្លុកតែនៅពេលដែល មិនមាន damage គ្រប់គ្រាន់ទេស្ដាយមាន chip អាមាន chip ទី1ទី2យើង ត្រាប cat ក៏ដែរនេះ ឥឡូវយើងតថា ដាក់ portal វាយទេអេចឡាណាទៀតដាក់ portal វាយទេ គេដាច់អត់បើសិន Franco យកមកឲ្យ Fanny ខ្លាចអ្នកនេះយកមកឲ្យ Fanny ខ្លាចមកមានអារម្មណ៍ដែលខាំ Franco អត់មានកតោតមួយតែកតោតសិស្ពឹកទាំងអស់ទាំងធួនទាំងដាក់ ulti ស្ពឹកទាំងអស់អេចឡាក៏ស្ពឹក Obsidian មានអីចាប់បដាច់ ulti Franco ទេហើយបដាច់នេះបដាច់បាទពី ulti ដំបូងហើយចាប់ឲ្យ ulti ទី3ឡើងទៅ C0 គេ team fight គេមានវិនក្រោមនេះ Angela Ellis ចាយគាត់ក្លុក ជួយត្រានេះខាងណាធំជាងអ្នកនេះ ព្រោះបើសិនជាគាត់ យើងមានឆ្លែងអីអត់អ្នកនេះ យើងជុំ យើងមានឆ្លែងអីអត់ ស្ទើរជាង Let's go អបរាយម្ល៉េះតោះបន្តខមមិនមក CFU ឬក៏ CF0 ខណៈពេលដែលខ្ញុំបដិចោលគឺ CFU 21 CF0 Let's go gameplay វិញណា ខ្ញុំគិតថា game ណាអត់មាន2 2 0ទេ បើយើងនិយាយទៅ ដល់តែមាន3 game បាទមិនថា0 ner ឬក៏ Baby Shark ទេខ្ញុំតអូ Jungler ហឺហឺ គាត់មាន duo mid lane របស់គាត់គឺតែម ដឹងថា CFU វិញហើយ team ណា win មួយរៀល ដឹងហើយជាមួយនឹង mid lane របស់គាត់គឺជាមួយនឹង team ណា win មួយរៀលបដិចអីបដិច team ណា win មួយរៀលមែនបាទអីមីល ទទួលស្គាល់វា ខ្ញុំបើកមួយសើបរាយម្ល៉េះខ្ញុំបើកបើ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  ដែលមានតែមជាងនៅក្នុង early គឺ Hero Basia ទេ កតតអាច clear បានណាមួយ Angela ហ្នឹងហើយប៉ះគ្នាបានហើយនេះបាទ កូពេបញ្ចូលពេជ្រតាម V Shop KX មួយសិន skin តែមិនចាញ់មានគ្រាន់បាដែរណាអ្នកនេះណាគេដៃជូសិនចាញ់ skin ថ្មី skin 9 year anniversary MLB let's go ពួកមិញលឺសលេងទៅពួកទៅ អូអរគុណជាមួយនឹងការ donate ពីសេពីដល់រុនតាមើលសាច់ game សើប្រាយអូ Fanny ទៅប្រហើយអាកខ្ទេចអាកខ្ទេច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  detective បប first blood បាទហើយបាទបងជាមួយនឹង detective បោកគ្រាប់ពីរ ឆ្លៀតលើកបាន2ទៀតណាអត់អស់ flick ទេណាអត់អស់ flick ទេអស់ roamer មួយហុកជាប់ចុយអូយម៉ែម៉ែបកស៊ីអូ my g វាយសត វាយហើយវាយគ្នាហ្គេមនេះវាយគ្នា Oh my god បកស៊ី Franco ប្រាយលោ តែយើង ចុយ early game យើងមានប៉ែងប៉ែ Franco ឥឡូវយើងមានបកស៊ី Franco ម្ដងយើងមើល Franco ល្អណាស់គេល្អជាង បាទ CFU win 2ដុល្លារអាយ៉ាឆ្លៃ CFU win 2ដុល្លារ តែម្ដងជាមួយនឹង ចុយភ្នែកខ្ញុំនៅ game នេះ CFU 2 0 2ដុល្លារដែរអរគុណហើយណាមអរគុណបណ្ដឹង Luke D Luffy ធំលេង mobile smooth យកបង ប្រតិធីមណា win ហើយ បាទទៅហើយជាមួយនឹងការចោលបោកបោកវាយយកតំណងទៅលើប៉េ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 បាត់បងជាមួយនឹងប៉េ តែប៉េប៉េ Roma មួយ free ណែនេះ អូយ 4នាក់នោះ បាទ អរគុណសម្រាប់ឆ្លៃ CFU win គឺប៉េប៉េ Observer by of 5 by of 5ណាកន្លែងណា by of 5 លើកស្តានគាត់រៀងអណយលើគាត់ដែរ យ៉ា បាទសម្រាប់ប៉េប៉េ ថតទី1នេះ ណាអស by off នៅណាមិនអ្នកមើល live ថា by of 5នេះ by of 3ដែរគេដូរឲ្យដែរនេះ ចុះ Fanny early គេ trade ណាមួយចាំមើលមើល 0 win 5ដុល្លារអីយ៉ាពីម្ដងណា Then so Zin let's go បងបងបងអូយម៉ែថ្លែនហុកកំពុងអូយអូយអូយម៉ែម៉ែចាប់ Fanny ក្នុងរូបភាពហ្នឹងអូយខ្ញុំទទួលយកបានទេចាប់ Fanny ក្នុងរូបភាពហ្នឹងម៉ែថ្លែនយក Franco ទៅហុកអា hero ឆប់មកកន្លែងយើងហុកអត់ត្រូវផង ម៉ែថ្លៃយក Franco ថុក Oh my god បោក Shadow បោកដាច់អត់មាន Angela ចូលបោកដាច់ដែរទេនោះបោកឯងនឹងអត់ដាច់ឯងនឹង Stir Damage អត់ដាច់ទេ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 តែទៀតដាច់ទេអត់ដាច់ទេអត់ដាច់ទេលងឯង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 អូ respect respect មិញស៊ីងមកសៀតមកអាចលងអូប៉ាគ្នាមកថតទី1 CFU 2-1 kill impossible play កើតឡើងយកហ្មងមកយក Franco ទៅហុក Fanny កប់ Fanny ពងហោះយើងតែ hero គេចូលមកកន្លែងហោះត្រូវហ្នឹងម៉ែហុកដល់ថ្នាក់ Fanny ត3 2 1 and ប៉ែវតុយផ្លូវក្នុងផ្លូវក្នុងអនសូមិញមានផ្លូវក្នុងខាងខាងខ្លួនគាត់ដើរដើរក៏ជប់បន្តិចជប់បន្តិចរីរីបដាប្រាមលើគាត់ត្រូវ Oh my god ប្រាមលើ អឺអស់ចូលខ្លួនបាទ អូនឹងក្រូតអូនឹងក្រូត guys សៀស៊ុនវិន100ឡាបោកខ្ញុំបារាយសៀយបិទសោនតាវាតាគេស៊ីមួយធ្វើខមមិនឯណាតារ៉ាខ្ញុំមានរោណែមើល live ខមមិនកោខ្ញុំឥឡូវខ្ញុំជប់ focus ខមមិនខ្ញុំ focus មើល gameplay វិញអ្នកនេះអរគុណជាមួយ challenge អ្នកដែលបានដាក់មុនហ្នឹងខ្ញុំអានហើយចាំពេលដល់ complete challenge បានខ្ញុំបង Sky Pass ប្រាប់ផ្សេងអញ្ចឹងខ្ញុំអូ2ពីអត់អូ2អាចនឹងអត់ពីណែនេះមើល team អូ2អាចនឹងអត់ពីណែនេះព្រោះដោយសារតែគាត់ត្រូវទុកឲ្យលុយនឹង goal ចូលកណ្ដេជើទាំងអស់ណាមកមានអារ៉ូតាន់ច្រើនដែរអូ my G អូយ Franco នេះធ្វើឲ្យ Fanny ទូចទេទូចបណ្ដោយ Fanny ចូល team fight រួចទេចូល team fight មិនរួចទេ No ទៅបណ្ដោយលើលើមួយមួយស្មើអត់បញ្ហាអាឡត់លេងមកលីបានធម្មតា អត់មានអី cover តណា hero របស់គាត់ អាលីវាសន team fight បានប៉ុន្តែ LT របស់វាជាimmobilize អ្នកគ្នាហាមតដើរទេគេវាយបានអ្នកនេះហាមតដើរគេវាយបានមួយមួយលើកដៃកលែងមួយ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 លើកដៃកលែងមួយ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 ភ័យ admin មួយមួយបិទសូនគម្រាម team ក្រោយខ្លាចអីចាំងកលើប៉ុណ្ណឹងអីដូចទេវិញអាទិត្យមុនគេឌឺគ្នាអរ៉ែមឡើអូខេនេះចាញ់ skin ថ្មីជួ skin មួយសាមួយថ្ងៃក៏ដូចជាចាញ់ជាមួយនឹងticket aspirant មួយសាមួយនេះគ្នាហើយក៏ដូចជាចាញ់ skin ថ្មី hero គេមិនចាំខ្ញុំប្រាប់អ្នកនេះនៅក្នុងថ្ងៃហ្នឹងតែម្ដងមានមានស្ថាតោះហុកខាំបោកវាយដាច់ដែរទេអត់ដាច់ទេបោកចាំតាន Fanny អាកអើយដាច់ Fanny បាត់ម៉ែថ្លែងស្ដាយមែនទែន Golen បា Golen ស៊ីដល់ថយក្នុងអនសូវាយទៅសេងវាយជីអនសូតែដល់ជាមួយនឹង Sing Oh my god ចាប់ចងវាយសេងផ្ទះលើអនសូបាត់បង់អនសូ4ដូរជាមួយនឹង1ទុយ team fight មិញបាក់សម្រាប់ចិត្តប៉ុន្តែ main damage គឺតាន់ទាំងអស់តាន់ទាំងអស់អ្នកនេះខ្ញុំគិតថាអ្នកអាចដាច់មុនគេក៏បោកស៊ីប៉ុន្តែអត់ទេណោះគឺជា Sing ដល់វិញទេជាមួយនឹងការវាយបដូរពីអនសូតែពិតអនសូអាចនឹងគិតខ្លីអត់ណោះហើយយើងខាងមើលអាការ replay thank you អ្នកនេះមកអនសូអាចនឹងគិតខ្លីអត់ចាំ3 2 1អនសូម្ដងចូលចាប់ Sing បាញ់ ulti Sing ចំអឺ Sing ជាប់ ulti អនសូមាន flick បាន អាចជារឿងល្អវិញ Wait, what? មិនបានពេលគាត់លោតទៅក្រោយ លោតខុស ចោ Wait, what? ផងអីផងហោះមក 3 2 1មក ulti កតាក្បាលអូទី1ដែរ តែងតឡ អូ របស់គាត់ អូអនសូគឺដល់ ulti ណាបាញ់ទី1ដែរ3 2 1បាញ់ទី1ណាអាទី1ក៏ហ៊ូមអញ្ចឹងអា ulti ក៏ហ៊ូមអញ្ចឹង មិញបើជន់ត្រូវ អូយបង developer ដល់នេះអាទី1ធ្វើក្រាលលើដីចឹងមកហា ulti ចាំចេញកំពង់ហ្នឹង caster មិនភ្នែកអាចមើលអូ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 ចុយស៊ីងអាវដាច់ស៊ីងវ៉ាវវ៉ាវបែបែអូយបែបែដាប់ kill ហើយអូបែបែដាប់ kill oh my god អនសូយកបានមក kill ស៊ីងផ្ទះចាក់វាយផាច់តែខេដាច់មកប៊ូចដាច់អនសូមកវិញនេះគ្នាខេដអ energy mid ផ្លាប់ប៉ាប់ផាច់អស់តា speed ញ៉ាច់ផាច់ដាច់ my god my god 10-4 kill El Clasico ប្រាំលើ El Clasico key player នៅក្នុង game នេះទទួលស្គាល់ស៊ីងមាន damage នៅក្នុង team អឺ តែគាត់ភ្លេចជាមួយនឹង damage របស់វ៉ាឌូវ៉ាឌូ មកខ្ញុំនិយាយដល់ណាខ្ញុំនិយាយដល់អាទី1គួរធ្វើក្រាលដីវិញអូ okay ខ្ញុំស្មានខ្ញុំភ្លេចនិយាយអីសំខាន់អ្នកនេះ No problem ប្រាំលើ នៅពេលដែលស៊ីស៊ូនគាត់ សូនគ្មានអីមួយផែអីកំតនអាថាអ្នកមើលឡាយ យើងមើលទៅ hero ហ្គេមតាម early នេះឥឡូវអ្នកគ្នាឃើញ kill កងនេះច្រើនមែនប៉ុន្តែនេះលុយកងគ្នា 2K វើយ តែមានតែមួយទៅលើកាតូ លុយកងគ្នា 2K ការធ្វើមួយរឿងចាញ់តែវាសាំបន្តិចបើសិន Franco បបកស៊ីលេងល្អខំតាខេនជាប់ចាប់ហើយគាត់មានវិនក្រោនលើហ្នឹងចើអាចបលាច់ខំហ្នឹងបានទេតោះឧបាទី5បន្តទៀតអូកន្លះហុកចូលទេអត់លួចជាន់កន្លែងតែម្ដងបាច់ហុកគេទេគេបំវាយតែម្ដងវ៉ាវខំបោបានដល់អាហុកចំប៉េប៉េខំប៉េប៉េបកស៊ីលេងខាតបាត់ហើយ No Shadow Eye ខាង team fight នេះបាទអាយ៉ាដាច់អូពីមួយទាំងសល់ ulti និង flick ប្រហែលប៉េប៉េជន់ ulti ហើយ lock ទី1ពីញ៉ុកយកអាយ៉ាបុកវាយតទៀតដល់គេអស់ skill ចាំងកន្លែងដែរ team fight នេះវាយ3ស្មើបាទលើ បាទចាំមើលមើលរូប ហ្គេមកាន់តែ late Onzo កាន់តែមានតែគ្រាន់ hero Onzo នៅតែពិបាកមួយព្រោះដោយសារហ្គេមនឹងមាន Franco ដែរនេះចឹង Franco វាជា hero លោតខាំវាយបដូរចាំបើសិនជាយើងបើ Franco គេលេងល្អគ្មាន hero ធំទេនៅក្នុងហ្គេមលើតែ hero តាន់បើ hero ផុយផុយតែ Franco ខាំស្ទើរតែ Franco វាយម្នាក់ឯងងាប់ម្នាក់នេះតោះអ្នកឌូនេះបន្ថែមមានដែរ Look at the item. សាដូជាមួយនឹងអាសេរ៉ាតែងត្រឡប់ Look at the item. បាទទេបាទដែរ No វិនក្រោនបាត់ហើយ Franco វាជាលឿនរោមក្រហមអ្នកនេះអាយ៉ាពីប៉ាប់ពីប៉ាំលូតជន់អត់មានកបោ flick នៅទេស៊ីងអត់បញ្ហាបាញ់ប៉ែវប៉ែវអូអូពី do make back step អូពីវាយទាំងអស់អូពីលើទាំងអស់អូពីវាយទាំងអស់អូពីអូពីអញដែរទេអូពីកំពុងគេស្គីលើកវាយវិញហុកប៉ែផ្លាច់ចំបដោយទៅលើប៉ែប៉ែឈាមមកគ្រាប់ប៉ុន្តែអាឡុតមកអាឡុតមកហើយអាឡុតមកតែអាឡុតអេឡង់គាត់ផ្ទះ enemy ចូលផ្ទះហ្នឹងអេឡង់អេឡង់អាឡុតគឺផ្ទះអញ្ចេះណែនេះផ្ទះ enemy ចូលផ្ទះហ្នឹងអេឡង់ហ្នឹងផ្ទះអាយយអូអត់មានខាំផ្ទះចោលផ្ទះ flick ផ្ទះចោល flick មិញស៊ីបានបាទស៊ីបាន funny បាទតែអីវាមិនជា face របស់ game ត្រូវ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 អ្នកគ្នាអាសាលើខ្ញុំនិយាយពាក្យ face របស់ game ឯងអ្នកគ្នាបានមើល Express Talking ថ្ងៃមុនហើយអ្នកគ្នាបានមើល video Express Talking ផង face game បើព្រាវយល់បានណានៅពេលដែល objective កើតយើងត្រូវតែផ្គុំឲ្យមានរបស់3យ៉ាងទី1 hero នៅរស់ទាំង5ទី2ឈាមពេញ mana ពេញទី3គឺមាន spell និង skill ទាំងអស់OK ណៃជា face របស់ game មានចំណុចទី4មួយទៀត clear lane អស់នេះគ្នាធ្វើធ្វើកតាបកិច្ចនៅលើ lane អស់ដល់ឥឡូវនេះបើខ្ញុំនិយាយ face game CFU គាត់ខាតក្រោមតិចណែនេះមើលម៉ែបើ minion កំពុងរុលបុកកប៉មក្រោមនេះណែនេះគាត់ខាត face game គាត់គាត់ខាតក្រោមតិចអត់មានតែ clear ក្រោមចឹងនៅពេលដែលយើងខាត face game វាមានរូបភាពធ្វើយើងខាតយកមកអាច minion វាយទៀតដាច់ក៏អីអូអេងចលារទប់អូអេងចលាចូលខ្លួនប៉ែប៉ែអត់អត់ចូលខ្លួនប៉ែប៉ែចូលខ្លួន shadow លុតចន់ចាប់បែរអូនសូវាយពីក្រៅនេះខ្មែរតែវ៉ាដូអត់មានជាមួយទាំងនោះទេលុតអាកពីខេននេះគ្នាអូយខេនខេនខេនអូយខេនខេន my G វ៉ាយ៉ាយ៉ាយ៉ា2ដូ2 2ដូ2 2ដូ2 1 stand មួយមួយផៃ admin មួយមួយ Franco សក់ខាំ Franco សក់ខាំ Franco សក់ខាំព្រោះមកខេនមិញវាយម្លងខេបវាយម្លង Franco ហ៎មានការដេញវាយចាំងឥឡូវមួយស្មើជាមួយ Shadow ដូចគ្នាខេនវាយបើខៀវបើខៀវរីត្រីដោយអត់រីត្រីភ្លាមបានមកវិញពីខេនដោយសារ detective មានរីត្រីអូខដកថយមានខាំមានខាំអាយ៉ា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 តោះជីពពកមក ម៉ែបនេះបើយក Roman មាននិស័យក្នុងការតបផ្ទះដូចជាអត់ដែរពួកគាត់អត់លេងដែរតោះ Let's see, guys, let's see. ទៅលើបុកស៊ីដែរតើគាត់ខាំទៅលើ Shadow ឬ Let's see, guys, let's see, guys. គ្នាបានទាំងពីរជាក់ស្ដែងមិនមែនគាត់ខាំទៅលើ Face of the game ខ្ញុំផុស TikTok បាន 1.3K view ហើយអរគុណស្រីកំហែង ពេលវេលាផងដែរ Let's go, guys. វាតិចសម្រាប់ពួកគាត់ Fleeting time ultimate នឹងមានលឿនពី Franco ម្ល៉េះលោក CFU win ដល់វាហ្គេមហ្នឹងមែនបដិ did it អូយអរគុណច្រើនម្ដងតតតជាមួយឆ្លៃខ្ញុំច្រើនជាមួយនឹងគេឲ្យខ្ញុំខ្លះប៉ែប៉ែតែឈាមម្ដាយតែប៉ុណ្ណោះហើយយ៉ាលោកជាមួយ Sky ទីប៉ែដាក់ជាមួយនឹងប៉ែប៉ែបុក stand មួយ sing do ទៅ make free អ្នកនេះ sing បាញ់ free ទាំងអស់អូយតែ flick ខុសតែអាសែវខាំសម្រាប់ Kane អត់តតអស់ខាំទេក្នុង shot call តើមានអ្នកគេអ្នកប្រាប់ថាអស់ខាំអត់អាចមានពីរទី1មានអ្នកប្រាប់ triple kill សម្រាប់ sing ទី1មានអ្នកប្រាប់ប៉ុន្តែគាត់អត់ដឹងទី2អត់មានអ្នកប្រាប់ទេ តែគាត់ចង់លើថាធ្វើមួយរឿងបណ្ដោយទៅគាត់គិតថាបើគាត់អត់ចូលវាយអត់មាន damage ទេតែបើគាត់ចូលវាយក៏ល្អគេខាំអត់តគាត់ធ្វើមួយរឿងចាញ់ហ្នឹង No ណាមួយ Kane គាត់ជនជាតិហ្វីលីពីនអ្នកនេះអញ្ចឹង shot call នៅក្នុង mic check ត្រូវតែប្រាប់គាត់ឲ្យច្បាស់ថាគេសល់ខាំ Franco អត់ជាមួយ Kane គាត់គាត់អាចនឹងដឹងថាគេអស់ខាំអើតែគេនៅខាំពុចលឹប Brian មួយខាំទៅមួយខាំតែប៉ុណ្ណោះកន្លែងមិញបើសម្រាប់ player ប្រកួតឆ្ងាញ់ណាស់អាខាំបោកវាយជុំនេះណាជាតិមកខ្ញុំអត់ដែរប្រកួតទេតែគ្រាន់តែរបៀបថាយើងលេង5ស្មើអ្នកអ្នកដែលលេង5ស្មើឡើងស្គាល់រសជាតិហ្នឹងហើយបើខ្ញុំលេងអសល់មិនសូវស្គាល់តែរសារជំនាន់មុនខ្ញុំលេងហ្គេមដតាខ្ញុំអឺលេង5ស្មើចូលរូបភាពហ្នឹងឆ្ងាញ់តាក់ flick អត់អូជាប់មួយពូស្តានសេងវាយលើប៉ែប៉ែលើកមួយសេង do remake បានអត់មានអ្នកណយស៊ីងទេស៊ីងបាញ់ free ទាំងអស់ shadow នៅក្នុងអស់ឈាមកកនេះគ្នាស៊ីងចាក់ស៊ីងចាក់ស៊ីងចាក់លូតចូលវិញចេញអត់ទេទប់ឡសិនទប់ឡសិនមួយមួយទប់ឡសិនប្រាមលើជាមួយឡតទី2នេះបានគេខេនពងអាកឡតមកឈាមឡតមកអូអាទៅអាទៅអ្នកនេះមានអ្វីដៃនឹង friend នេះមានអ្វីដៃ បើសិនជា lock ស៊ីងស៊ីង target ម្នាក់ឯងតែបើគាត់ មួយមួយពេទ្យមានមួយមួយអើតប៉មសាសៀលហ្គេមនេះមានលំនឹងប្រាមលើត OK នេះអឺតេតតទៅនឹង V Shop Cake របស់យើងទីទៀតខ្ញុំប្រាប់អើយស៊ីងផ្ទះចាក់បាញ់ញ៉ាច់ដាច់ទៅលើអាឡតអត់ចាយ flick អត់មាន flick ហុកចំ shadow តុយស៊ីងអូយ mega kill ស៊ីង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  double kill អូយស៊ីងអូយឆ្ងាយពេកអត់អត់ទេណាអត់ឆ្ងាយណា OK អត់ឆ្ងាយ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  double kill Franco សោះខំណែនេះ Franco គេចោលជាប់មួយ Granger វាយ Granger កើតបានទេហ្មងហុកទៀតគេហុកទៀតអរគុណមួយសែនពីដល់ស៊ីនហ្វុងស៊ីនអរគុណហ្វុងស៊ីនមួយសែនតោះអូសាច់ហ្គេមកានិយាយមែនណាគ្រាន់តែឃើញ performance ប៉ុណ្្នឹងហើយខ្ញុំមានអារម្មណ៍ថា See You Soon នេះបើស៊ីននេះសុំសួរអាចទោះបីប្រកួតនេះអាចចាញ់ CFU ប៉ុន្តែសុំសួរអាចធានាដល់ Grand Final ឬក៏លើកពានហ្មងយល់មែន team នេះកាចហ្នឹងនេះ See You Soon មកលើកនេះកាច ឥឡូវបើពេពេលោត វាយមួយ CFU បានតែប៉ុណ្្នឹងហើយ team ក្រោយក៏ចង់បាក់ប្រកួតនេះគ្នាគីឡូនេះគីឡូ Grand Final នេះគីឡូនេះ Grand Final MPL KC 9នេះចាំមើលមកអីមើលម្លងប្រូហើយប្រូស្ហាយដែរឥឡូវចាំមើលសិនអ្នកនេះមិនតនិយាយទាំងអស់អត់តដឹងទេបើយក detective បានអត់ខូច first game ឯការតន់ lot អត់យកបានទៀតយកបានទៀតក្បីក្បីសັບលងប៉ែប៉ែសាល់អីលោតអូអនសូតែគេឃើញមកអនសូអនសូងាប់អនសូ recall អូអនសូអនសូចេញបាយចាប់ហើយអនសូចេញបាយអនសូចេញបាយចុច win crown លងខ្លួនពីអូពីលើកបាយបិទចំតាត់លាអនសូរត់មិនរួចទេនិយាយទៅតែប៉ាត់មិនបើគាត់និយាយគ្នាថាដកល្អបាទតែអត់ដកទេអកមកវិញផ្ទះពីរជាប់ខេនអូយអស់ពាក់កណ្ដាលលើកប៉ែប៉ែ free damage តែពិតមិញបើសមាជិកស៊ីស៊ូគាត់ចាត់គាត់បន្តិចគាត់ដឹងថាគាត់អស់ damage ទៅលើបាក់ស៊ីហើយគាត់ដឹងថាគាត់ថយអត់រួចមួយ hero តែប៉ុណ្ណោះអេអត់មាន hero ថយអត់រួចទេមិញប៉ែប៉ែក៏លូតបាន Fanny គេទាញគេបោះចេញបានអនសូ record ទៅផ្ទះអេងចលាបដាច់អាទីបានទៀតដាច់ត្រូវដាច់តែ shadow ហ្នឹងមិញចាំមកទៅផ្ទះចោលអត់ចោលទេតោះតើអស់មនានអស់មនានទប់ជាប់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 ដាច់ hero ទាំងអស់តែអស់មនានអត់មានមនានណាចិត្តទេត្រូវខំចិត្តវាយឡសិនហើយវាយឡសិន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 មើលមាន hero អណយឡទេមាន shadow អណយឡបានសុំឲ្យ team shadow មួយមើលបង please come on តោះដាក់ spray ចាក់ចិត្តមួយអ្នកនេះតិចទៀតខ្ញុំប្រាប់អ្នកគ្នាពីរបៀបនៅក្នុងការដាក់ពេជ្រអេអេអេឡតនឹងវ៉ាត់បានទេណាសេងសបួរ របស់ season 3 one shot ហ៎អញ្ចឹងប្រើតែម្ដងតែខុសគឺយើងខូច team fight ហ្នឹងតចាំ reset ultimate តែឆែកធ្វើឲ្យគេបី Shadow អត់តន់ចូលទេ បុកវាយឡត free ទៅ3អត់មានអ្នកទៅ3អត់ក៏អត់មានអ្នកមាន skill ស៊ីដុំលួចដែរតោះបើទីហ្វៃលងផ្ទះបឹបខ្ជិបចាប់ជាប់នៅនឹងជាប់មកគ្នាបឹបដាច់អនសូទៀតរីរីអនសូអត់បានវាយទេខាងក្នុងសិតតែ hero ដែល free damage K9 នេះមកដល់ K9 នេះមកដល់សល់ខាំអត់អត់សល់ខាំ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 តែខេនខេនវាយដៃបដៃពីអូ2ឬ3ងាក់ដាច់ wipe out this over តោះ game ទី1ចេញជំនះបានទៅលើសៀបយូ OK នេះខ្ញុំប្រាប់អ្នកគ្នាពីរបៀបបោះពេជ្រតាម Vishop Cake បន្តិចបន្ទាប់មកយើងមើល game ទី2តាអរគុណអ្នកនេះកុំភ្លេចទិញ Express ជាមួយនឹងរសជាតិថ្មីអង់គ្លេសគេថា Super Melon អ្នកគ្នាជាខ្មែរតែសក់ផ្អែមរសជាតិស្ដៀលលឹកទីតិចគឺធានាជាតិអែមយកតែម្ដងប្រាំឡូជាមួយនឹង